ត្រីប៉ូលីសចរាចរណ៍កុំយកយកអត់ អត់ អត់យកទេណាមិនសោកកពើមគាត់ទេយើងអាណិតគាត់សំបីតែថ្មិញក៏ខ្មៅដែរគាត់ថាលេងមុខណាខុសក៏សមត្ថកិច្ចចរាចរណ៍ត្រូវការបំផុតគឺសមត្ថកិច្ចចរាចរណ៍ប៉ានេះដូចអូយហៅនេះជួយហៅសមត្ថកិច្ចចរាចរណ៍ផងដល់ពេលសមត្ថកិច្ចចរាចរណ៍មកដល់អូយសមត្ថកិច្ចចរាចរណ៍និយាយស្រាប់គ្នាទេយកម៉ូតូយកទៅទៅឲ្យជួយជួយនិយាយផងជួយផងអញ្ចឹងគឺខុសជាងគេក៏សមត្ថកិច្ចចរាចរណ៍កម្មជាងគេថាសមត្ថកិច្ចមន្ត្រីកម្ម ភ្លើងស្តុបដាច់ក៏ជាសមត្ថកិច្ចចរាចរណ៍ណាបុកគ្នាហើយសមត្ថកិច្ចចរាចរណ៍មិនដល់ចរចាគ្នាមិនត្រូវសមត្ថកិច្ចចរាចរណ៍យកម៉ូតូទៅទៅរក្សាទុកជាសមត្ថកិច្ចចរាចរណ៍អញ្ចឹងសមត្ថកិច្ចចរាចរណ៍នេះគឺរងគ្រោះជាងគេក្នុងមួយច្រកមួយចំណោមសមត្ថកិច្ចទាំងអស់មន្ត្រីទាំងអស់ហើយមន្ត្រីធ្វើការជាងគេនេះគឺសមត្ថកិច្ចចរាចរណ៍ហ្នឹងហើយណាបរាសៀមរាបបងខ្ញុំអ្នកអ្នកកំពូលអ្នកអញអញប្រចាំខេត្តសៀមរាប មកឲ្យកាត់ឲ្យត្រង់មកឲ្យដកឲ្យត្រង់មកអញតមកជប់ប្រកាប់មុខឯងអញជួលឲ្យពេញតម្លៃណាអញឲ្យឯងមួយឡាយចំមុខអញឲ្យឡាយពុជរៀងកាប៉េគូតឲ្យស្អាតខ្លាំងទៅហ៎តែថតកាប៉េគូតអញកាប៉េគូតឲ្យស្អាតដល់ខ្លាំងដែរធ្វើការងារខ្លាយស្អីសម្បត្តិកិច្ចចរាចរណ៍បុកដល់ហ្មងយើងអ្នកកសែតស្រាប់ឡាយយើងទៅបុកប៉ាំងឡាយផ្លែតឯងទៅអ្នកកសែតណាអញអ្នកកសែតដែរនេះអញឲ្យឡាយចំមុខឲ្យឡាយកាប៉េគូត អញជួលឲ្យរាប់ពាន់ដុល្លារមកឡាយមកសូមកសូឯងមកធ្វើលេលើលេលើចឹងមកជើងផ្កាប់មុខឡាហើយនេះបុកប៉ាំងសមត្ថកិច្ចចរាចរណ៍នៅគោលដៅនេះអ្នកកសែតនៅគោលដៅនេះឡាយផ្លែតណាអត់ទេចឹងមិនសមត្ថកិច្ចច្រើនមើលមុខខ្មាត់ទៅបែកសើចសំបីតែថ្មិញក៏ខ្មៅដែរអាត្រីអាមើលប្រចាំងសំបីតែថ្មិញក៏ខ្មៅដែរគាត់ថាលេងមុខណាខុសក៏សមត្ថកិច្ចចរាចរណ៍ត្រូវការបំផុតគឺសមត្ថកិច្ចចរាចរណ៍ប៉ានេះដូចអូយហៅនេះជួយហៅសមត្ថកិច្ចចរាចរណ៍ផងដល់ពេលសមត្ថកិច្ចចរាចរណ៍មកដល់អូយសមត្ថកិច្ចចរាចរណ៍និយាយស្រាប់គ្នាទេយកម៉ូតូយកទៅទៅឲ្យជួយជួយនិយាយផងជួយផងអញ្ចឹងគឺខុសជាងគេក៏សមត្ថកិច្ចចរាចរណ៍កម្មជាងគេថាសមត្ថកិច្ចមន្ត្រីកម្មមន្ត្រីចរាចរណ៍គឺមន្ត្រីកម្មកម្មណាខ្ញុំនិយាយមែនណាបើបើមានកូនក៏ដោយប្រពន្ធដើមក៏ដោយប្រពន្ធចុងក៏ដោយមិនឲ្យធ្វើជាដាច់ខាតសមត្ថកិច្ចចរាចរណ៍គឺមិនឲ្យធ្វើទេគេជឿហ៎ ហើយគេត្រូវការជាគេយកឋានៈក៏មិនបានដេកពួនដែរយកឋានៈអត់អត់បានដេកទេស្អីគេចាចូលណា បាទបាទ បុកប៉ាំងទៅភ្លាមអ្នកកសែតដេកបានណា បាទ អ្នកកសែតមិនទៅយកផឹកស្វឹងដេកបានតែសមត្ថកិច្ចចរាចរណ៍គឺអត់ទេបុកសំណាទៅទៅនឹងទូសបងក៏ទៅទៅដែរពេលខ្លះខ្ញុំធ្វើព័ត៌មានពេលខ្លះក៏ដាក់ជ្រុលអញ្ចឹងណានឹងទៅដល់ល្មីល្មើសបងអញ្ចឹងណាបុកណីហ៊ុនណាបុកណាបុកណីពេលយកព្រោះធម្មតាគាត់មកល្មីល្មើផងណាដាក់ជ្រុលដូចខ្ញុំដែរអញ្ចឹងណាតែយើងសបងឡើងរួចអត់អីណា តែគោលដៅសមត្ថកិច្ចចរាចរណ៍គឺទៅពេលខ្លះយកសំទោសពេលសមត្ថកិច្ចចេះផឹកទៅបីចេះបងមិនមន្ត្រីមនុស្សទៅមិនមន្ត្រីមិនចេះតុកតាណាមនុស្សយន់ណាមនុស្សមនុស្សឬក៏ចេះហូបដែរតាមិនថាមិនចេះហូបមិនសួរមើលគាត់ចាប់ការងារក៏ដាក់ទៅដល់ពេលពេលខ្លះគាត់មិនមែនក្បោងគាត់ទេគាត់ទៅអញ្ចឹងណាព្រោះរកសមត្ថកិច្ចទៅទៅទៅយល់ទេនឹងអាងខ្សែអាងខ្នងទៅណានេះយើងបើកនៅស្តុបទលេសាបខ្មៅសល្អអាក្រក់កុំយកប៉ូលីសចរាចរណ៍ទេគេជេរ អត់ត្រីប៉ូលីសចរាចរណ៍កុំយកយកអត់ អត់ អត់យកទេណាមិនសោកកពើមគាត់ទេយើងអាណិតគាត់មិនសោកកពើមសមត្ថកិច្ចចរាចរណ៍តែយើងអាណិតគាត់យើងកុំយកគាត់ព្រោះអីធ្វើការប្រជាពលរដ្ឋជេរមិនដល់ផ្ទះប្រពន្ធជេរទៀត